ថ្ងៃនេះគឺជាថ្ងៃទី26ខែ6ឆ្នាំ2026សម្រាប់ខ្ញុំថ្ងៃនេះគឺជាថ្ងៃដែលល្អប៉ុន្តែជារៀងរាល់ថ្ងៃនៃជីវិតរបស់ខ្ញុំគឺជាថ្ងៃដែលល្អបងប្អូនទាំងអស់គ្នាអ្វីដែលយើងជឿនៅថ្ងៃនេះនឹងប៉ះពាល់ដល់ថ្ងៃអនាគតរបស់យើង What you believe today will affect your future What you believe today will impact you to your future សូមកុំអនុញ្ញាតឲ្យថ្ងៃនេះសូមកុំអនុញ្ញាតឲ្យអារម្មណ៍មកពេលរបស់យើងអារម្មណ៍ខឹងអារម្មណ៍សម្ពាធអារម្មណ៍នៃភាពមិនប្រក្រតីអារម្មណ៍ negative ណាមួយវាមានសិទ្ធិអំណាចនៅក្នុងជីវិតរបស់យើងអ្វីដែលខ្ញុំរៀនបានតកតងជាមួយការគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងបងប្អូនជាការពិតអារម្មណ៍យើងអាចហាមវាមកបានទេយើងអាចហាមវាឬក៏យើងអាចជ្រើសរើសថាខ្ញុំអត់ចង់បានអារម្មណ៍ដែលមិនល្អទេខ្ញុំអត់ចង់បានដួងចិត្តដែល negative ទេខ្ញុំអត់ចង់បានគំនិតដែល negative ចូលមកក្នុងជីវិតរបស់ខ្ញុំទេ You have no choice ប៉ុន្តែអ្វីដែលជា choice របស់យើងអ្វីដែលយើងអាចជ្រើសរើសបានគឺយើងជ្រើសរើសអោបកសោបមួយណាយើងជ្រើសរើសអោបកសោបអារម្មណ៍ដែលអវិជ្ជមានឬក៏យើងជ្រើសរើសអោបកសោបអារម្មណ៍ដែលវិជ្ជមានត្បិតជារៀងរាល់ថ្ងៃគឺជាថ្ងៃដែលល្អនៅក្នុងបទចម្រៀងមួយដែលគេច្រៀងថា This is the day that the Lord has made I will rejoice and be glad in it ជារៀងរាល់ថ្ងៃគឺជាថ្ងៃដែលព្រះបានបង្កើតយើងគួរតែមានអំណរយើងគួរតែអរសប្បាយជាមួយគ្រប់វិនាទីជាមួយនឹងខ្យល់ដកដង្ហើមជាមួយនឹងឱកាសដែលយើងរស់នៅថ្ងៃនេះគឺជាថ្ងៃដែលល្អថ្ងៃស្អែកគឺជាថ្ងៃដែលល្អ So believe positively ជឿនៅអ្វីដែលវិជ្ជមាននៅថ្ងៃនេះជារៀងរាល់ថ្ងៃនៅថ្ងៃស្អែកប្រកាសជាមួយគ្នាថាយើងនឹងមានថ្ងៃដែលល្អប្រកាសជាមួយគ្នាថាយើងនឹងមានថ្ងៃនៃព្រះពរប្រកាសជាមួយគ្នាថាយើងនឹងមានថ្ងៃដែលសប្បាយ Amen អរគុណច្រើន